ស្តីប្រិមិត្តនៅពេលនេះសូមលោកអ្នកសម្រាប់បន្តិចសិនហើយផ្ចង់ចិត្តជាមួយនឹងបណ្ឌិតហារ៉ូសេឡាក្រោមវិចារណកថាខ្លីស្តីអំពីគោលការណ៍នៃជីវិតរស់នៅប្រចាំថ្ងៃដែលប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាសូមស្វាគមន៍លោកអ្នកមកកាន់នីតិគោលការណ៍ជីវិតរស់នៅប្រចាំថ្ងៃក្រោមប្រធានបទតើព្រះជាម្ចាស់ជានរណាហើយទ្រង់មានលក្ខណៈដូចម្តេចព្រះគម្ពីរយ៉ូហានជំពូក14ខ9ព្រះយេស៊ូវបានមានបន្ទូលទៅគាត់ថាហ្វីលីបអើយខ្ញុំនៅជាមួយអ្នករាល់គ្នាតាំងពីយូរមកហើយម្តេចអ្នកនៅតែមិនស្គាល់ខ្ញុំអ្នកណាបានឃើញខ្ញុំក៏បានឃើញព្រះបិតាដែរហេតុដូចម្តេចបានជាអ្នកថាសូមបង្ហាញព្រះបិតាឲ្យយើងខ្ញុំឃើញផងដូច្នេះព្រះគម្ពីរយ៉ូហានជំពូក14ខ9ព្រៃមនអ្នកស្ដាប់ជាទីមេត្រីលោកអ្នកមិនអាចដឹងមុនឡើយអំពីអ្វីដែលគេនិយាយនៅពេលដែលក្មេងបើកមាត់គាត់អាចនិយាយបំបាក់មុខគាត់អាចធ្វើឲ្យលោកអ្នកសើចសប្បាយឬគាត់អាចនិយាយអ្វីមួយដែលបើកសម្ដែងពីប្រាជ្ញាលើសពីអាយុដ៏តូចរបស់គាត់ទៅទៀតមានពេលម្ដងនោះមានគ្រូកង្វិលម្នាក់បានទៅលេងថ្នាក់កុមារមួយសម្រាប់ក្មេងអាយុ4ឆ្នាំដែលកំពុងតែគូររូបអំពីមនុស្សដែលនៅក្នុងព្រះគម្ពីរក្មេងប្រុសម្នាក់បានគូររូបដ៏ស្រស់ស្អាតមួយអំពីព្រះជាម្ចាស់បណ្ដេញលោកអាដាមនិងនាងអេវ៉ាចេញពីសួនអេដែនក្មេងម្នាក់ទៀតបានបង្ហាញរូបព្រះយេស៊ូវផ្ដល់អាហារដល់បណ្ដាជនដ៏ធំដែលកំពុងតែស្រេកឃ្លានពេលនោះលោកគ្រូក៏បានសួរដល់ក្មេងស្រីម្នាក់ដែលមានអាយុប្រហែល5ឆ្នាំថាតើប្អូនកំពុងតែគូអីហ្នឹងក្មេងនោះក៏ឆ្លើយថាអូខ្ញុំកំពុងតែគូរូបព្រះជាម្ចាស់នាងបានតបទាំងមានទំនុកចិត្តហើយលោកគ្រូក៏បានឆ្លើយថានេះពិតជាគំនិតដ៏ល្អមែនក្មេងស្រីក៏បានបន្តទៀតថាប៉ុន្តែគ្មាននរណាម្នាក់បានដឹងថាព្រះជាម្ចាស់មានរូបរាងបែបណាឡើយហើយពួកគេនឹងដឹងនៅពេលដែលខ្ញុំគូររួចបាទនាងបានញញឹមដោយក្តីរំភើបពេលដែលនាងប្រញាប់បង្ហើយរូបគំនូររបស់នាងព្រៃមិត្តអញ្ចឹងសូមគិតអំពីពាក្យសម្ដីរបស់នាងបន្តិចគេនឹងដឹងអំពីរូបរាងរបស់ព្រះជាម្ចាស់នៅពេលដែលខ្ញុំគូររួចនេះជាសម្ដីរបស់ក្មេងស្រីតើវាជារឿងបំភ្លើសពេកឬទេសម្រាប់ក្មេងស្រីអាយុ4ឆ្នាំនេះវាអាចដូចជាបំភ្លើសមែនប៉ុន្តែសម្រាប់ព្រះយេស៊ូវគ្រីស្ទវិញវាមិនបំភ្លើសឡើយតាមរយៈការប្រសូតការមានប្រជញ្ញនៅលើផែនដីការសគត់នៅលើឈើឆ្កាងនិងការរស់ឡើងវិញពីសគត់ទ្រង់បានបង្ហាញដល់មនុស្សលោកអំពីលក្ខណៈរបស់ព្រះជាម្ចាស់ទ្រង់គឺជាមនុស្ស 100% និងជាព្រះ 100% ព្រះគម្ពីរចែងថានៅក្នុងអង្គព្រះគ្រីស្ទព្រះជាម្ចាស់បានសម្រោះសម្រួលមនុស្សលោកឲ្យជានាងព្រះអង្គព្រះនាមមួយក្នុងចំណោមព្រះនាមជាច្រើនទៀតដែលបុត្រានៃព្រះមានគឺអេម៉ានូអែលដែលមានន័យថាព្រះគង់ជាមួយយើងនៅពេលដែលព្រះយេស៊ូវគង់នៅលើផែនដីព្រះជាម្ចាស់ក៏គង់នៅលើផែនដីផងដែរនៅពេលដែលព្រះយេស៊ូវបានប្រោសមនុស្សឲ្យជាព្រះជាម្ចាស់ក៏ប្រោសគេឲ្យជាដែរនៅពេលដែលព្រះយេស៊ូវបានអត់ទោសមនុស្សបាបព្រះជាម្ចាស់ក៏អត់ទោសមនុស្សបាបផងដែរលោកអ្នកមិនអាចមានអង្គមួយដោយគ្មានអង្គមួយទៀតនោះឡើយនៅក្នុងសម័យព្រះគម្ពីរសញ្ញាចាស់សម័យកាលមុនពេលព្រះគ្រីស្ទបានយាងមកផែនដីគឺការបើកសម្ដែងពីព្រះជាម្ចាស់មិនបានពេញលេញឡើយពេលដែលលោកម៉ូសេចង់ប្រកាសក្នុងចិត្តថាតើព្រះជាម្ចាស់ពិតជាប្រទានឲ្យគាត់មានបេសកកម្មដឹកនាំប្រជារាស្ត្រអ៊ីស្រាអែលចេញពីស្រុកអេស៊ីបព្រះជាម្ចាស់មានបន្ទូលថាចូលប្រាប់ពួកគេថាព្រះដ៏ជាព្រះទ្រង់បានចាត់ឲ្យខ្ញុំមកឯអ្នករាល់គ្នាសិស្សគ្រប់ទាំងអស់បានដឹងឃ្លានេះថាព្រះដ៏ជាឬក៏ខ្ញុំជាដែលភាសាអង់គ្លេសសរសេរថា I am គឺជាឃ្លាមួយដែលមិនពេញលេញឡើយវាមានប្រធានកិរិយាសព្ទប៉ុន្តែវាគ្មានន័យគ្រប់គ្រាន់បើខ្ញុំដើរទៅរកអ្នកហ
ហើយនិយាយថាខ្ញុំជាលោកអ្នកនឹងមានប្រតិកម្មតបវិញថាអ្នកជាអ្វីលោកអ្នកនឹងចង់ឲ្យខ្ញុំបញ្ចប់ប្រយោគនេះដំណឹងល្អនោះគឺថានៅពេលដែលព្រះយេស៊ូវបានយាងមកកាន់ផែនដីជាង2000ឆ្នាំមុនទ្រង់បានបញ្ចប់ប្រយោគនៃសេចក្តីពិតនេះដើម្បីឲ្យមនុស្សយល់យ៉ាងច្បាស់អំពីព្រះជាម្ចាស់ទ្រង់មិនបានមានបន្ទូថាយើងជានោះឡើយប៉ុន្តែព្រះអង្គបានមានបន្ទូថាយើងជាទ្វារយើងជាអ្នកគង្វាលដ៏ល្អយើងជានំប៉័ងជីវិតតាមរយៈប្រយោគទាំងនេះទ្រង់បានបើកសម្ដែងអំពីព្រះជាម្ចាស់ក្នុងរបៀបងាយៗនិងស្រួលយល់ដើម្បីឲ្យមនុស្សទាំងអស់ស្គាល់ពីព្រះហឫទ័យរបស់ព្រះគឺជាមនុស្សម្នាក់ដែលមានចិត្តអាណិតអាសូរតាមស្វែងរកជាមដែលវង្វេងព្រះជាម្ចាស់ក៏ជាព្រះដែលពេញដោយចិត្តអាណិតអាសូរដែលស្វែងរកបុរសនិងស្ត្រីដែលបាត់បង់នៅក្នុងពិភពលោកដ៏ធំរបស់យើងផងដែរនំប៉័ងឬក៏បាយគឺជាតម្រូវការដ៏ចាំបាច់សម្រាប់ជីវិតមនុស្សម្នាក់អាចរស់នៅបានដោយគ្មាននំខេកនំធុងប៉ុន្តែมันអាចរស់នៅដោយគ្មាននំប៉័ងឬបាយនោះឡើយនំប៉័ងឬបាយពិតជាសំខាន់ណាស់ដើម្បីជួយយើងឲ្យរស់នៅដោយមានសុខភាពល្អព្រះយេស៊ូវមានបន្ទូលថាការដែលអ្នកត្រូវការព្រះជាម្ចាស់ក៏ដូចគ្នាអញ្ចឹងដែរទ្រង់ជាអាហារចំពោះប្រលឹងរបស់លោកអ្នកដូចជានំប៉័ងឬបាយចំពោះរូបកាយអ្នកដែរទ្រង់គឺជានំប៉័ងជីវិតរបស់អ្នកតើប្រយោគទាំងនេះមានប្រភពចេញមកពីណាប្រយោគទាំងនេះចេញមកពីព្រះគម្ពីរព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះដែលត្រូវបានកត់ត្រាទុកដើម្បីបង្ហាញដល់លោកអ្នកអំពីព្រះបន្ទូលដ៏រស់គឺព្រះយេស៊ូវគ្រីស្ទបើលោកអ្នកទើបតែដឹងអំពីសិភើមួយក្បាលនេះខ្ញុំសូមលើកទៅចិត្តថាលោកអ្នកគួរតែចាប់ផ្ដើមអានកាន់គម្ពីរដំណឹងល្អលោកយូហានត្បិតកាន់គម្ពីរនេះមានភាពងាយស្រួលយល់ហើយនៅក្នុងជំពូកទី3ក៏មានចែងអំពីខគម្ពីរដ៏ល្បីល្បាញបំផុតមួយលោកម៉ាទីនលូធើធ្លាប់មានប្រសាសន៍ថាខគម្ពីរនេះគឺជាដំណឹងល្អរួចទៅហើយដែលចែងថាព្រះជាម្ចាស់ស្រឡាញ់មនុស្សលោកខ្លាំងណាស់ហេតុនេះហើយបានជាព្រះអង្គប្រទានព្រះបុត្រាតែមួយរបស់ព្រះអង្គមកដើម្បីឲ្យអស់អ្នកដែលជឿលើព្រះបុត្រាមានជីវិតអស់កលជានិច្ចគឺមិនឲ្យគេវិនាសឡើយព្រះគម្ពីរយ៉ូហានជំពូក3ខ16ពេលដែលលោកអ្នកអានខគម្ពីរនេះនិងខគម្ពីរផ្សេងទៀតនៃកាន់គម្ពីរដំណឹងល្អយូហាននោះលោកអ្នកនឹងយល់កាន់តែច្បាស់អំពីលក្ខណៈរបស់ព្រះជាម្ចាស់លោកអ្នកនឹងឃើញទ្រង់នៅក្នុងប្រជញ្ញនៃព្រះបុត្រាទ្រង់សូមអគុណសូមព្រះជាម្ចាស់ប្រទានពរលោកអ្នកអាចអានបន្ថែមនៅក្នុងព្រះគម្ពីរយូហានជំពូកទី14ពីខទី1ដល់ខទី30អំបញ្ញមិញនេះប្រិយមិត្តទើបតែបានស្ដាប់និងលើកទឹកចិត្តពីបណ្ឌិតហារ៉ូសេឡាប្រែសម្រួលសំឡេងជាភាសាខ្មែរដោយលោកមករាបើសិនលោកអ្នកចង់ស្វែងរកធនធានផ្សេងទៀតក៏សូមចូលទៅកាន់គេហទំព័រ www.guidelines.org ហើយយើងខ្ញុំក៏ចង់លើពីប្រិយមិត្តផងដែរដោយគ្រាន់តែផ្ញើអ៊ីមែលតាមអាសយដ្ឋាន info@guidelines.org